្ញុំជីអ្នកណាទើបហ៊ានប្រាថ្នានៅក្បែរនាងយ៉ាងនេះឯងមិនដឹងដូចជាយកពួកវិញមកនេះអស់អញ្ចឹងហើយយើងមិនដឹងស្មានឯងខ្លាហានរហូតហ៊ានស្រឡាញ់កូនស្រីយើងអញ្ចឹងទេឯងចាំតែមើលទៅយើងនឹងមកពេញបំណងឯងខ្ញុំមិនខ្វល់ថាលោកជាអ្នកណាមកពីណាខ្ញុំនឹងព្រមថាខ្ញុំជួយចិត្តលោកពីតើដល់ផងប៉ាតាមជិតកូនទាំងអស់ចាស់ហេតុអ្វីអនាគតកូនកូនមិនអាចសម្រេចខ្លួនឯងបានលោកអូនជាតារាមិនខ្វល់អ្នកតាមស្នេហ៍ឡើយតែបងមិនអាចដើរបកក្រោយលោកស្នេហ៍អូនហើយជាតិនឹងបាញ់ជាទេតែបើខំឬស្អ